ក្រសួងពន្យល់ឲ្យប្រជាពលរដ្ឋជិះរថយន្តអគ្គិសនីប្របាកបរ400គីឡូម៉ែត្រចំណេញលុយជាង40ដុល្លារ ស្របពេលដែលរថយន្តអគ្គិសនីកំពុងក្លាយជាទីចាប់អារម្មណ៍និងត្រៀមផ្លាស់ប្តូរពីអ្នកប្រើប្រាស់ឡានចំហេខ្នងមកប្រើប្រាស់ឡានអគ្គិសនីវិញព្រោះវាចំណេញលុយកាន់តែច្រើននិងកាត់បន្ថយការបំពុលបរិស្ថានថែមទៀតផងទូយ៉ាងការវិធានការទី21បំពួនខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះយោងតាមបទសម្ភាសន៍ឯកឧត្តមទេសរតមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនដែលក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្
ពលបរិស្ថាននៅត្រឹមឆ្នាំ2050និងមានឡានអគ្គិសនីជានៅក្នុងប្រទេសកាន់តែច្រើនទូយ៉ាងពេលនេះផ្ទាល់គឺការនាំចូលរថយន្តអគ្គិសនីគឺកាត់បន្ថយពន្ធនាំចូល 50% ហើយជាពិសេសអាដាមទេសរដ្ឋមន្ត្រីក៏បានពន្យល់ពីផលចំណេញនៃការជិះរថយន្តអគ្គិសនីដែរដែលចំណេញថវិកាបានច្រើនផងដែរបាទសូមជម្រាបរដ្ឋាភិបាលយើងបានបដិញ្ញាចិត្តបានចូលលិខិតគឺដើម្បីថ្មីនៅឆ្នាំ2050នេះយើងកុំឲ្យគេថា carbon neutrality អត់ឲ្យមានការបំពុលបរិស្ថានអញ្ចឹងណាអញ្ចឹងយើងការរបស់ការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលយើងដើម្បីចូលរួមនៅលោកនិយាយជើញចូលរួមការពារបរិស្ថានដើម្បីការរស់នៅរបស់យើងនេះវិញនោះព្រោះនៅដោយស្រួលអត់មានការបំពុលបរិស្ថានសួតយើងក៏ល្អឆ្លងក៏លាក់លាក់សុខភាពក៏ល្អអញ្ចឹងអានេះការសម្ជាបរិស្ថានរបស់យើងអានេះជាជំហានមួយក្នុងចំណោមការងារមួយចំនួនដែលយើងត្រូវតែធ្វើគឺត្រូវកាត់បន្ថយការបំពុលបរិស្ថានដោយរថយន្តប្រើដោយប្រេងឥន្ធនៈណាគេថា internal combustion engine យើងមកដូរមកប្រើជារថយន្តប្រើដោយថាមពលអគ្គិសនីវិញហើយថាហេតុមិនយើងចង់ប្រើវាយើងប្រើវាដោយសារទី1វាជួយកាត់បន្ថយណាបាត់មានការបំពុលបរិស្ថាននេះទី2តម្លៃក៏សំរុំអត្រាពន្ធនាំចូលបន្ថយ 50% ហើយការប្រើប្រាស់បើយើងជិះរថយន្តធម្មតា400គីឡូម៉ែត្រយើងប្រហែលជាចំណាយប្រហែល60ដុល្លារសហរដ្ឋអាមេរិកលើតម្លៃប្រេងរបស់យើងប៉ុន្តែអគ្គិសនីនេះអស់តែ20ដុល្លារទេអញ្ចឹងយើងមួយជា3តម្លៃវាថោកជាងតម្លៃថោកជាងអញ្ចឹងបានថាក្នុងថ្ងៃនេះក្រុមហ៊ុនឯកជនតែគេត្រៀមនឹងវិនិយោគក្រុមហ៊ុនមួយនេះវិនិយោគ20កន្លែងទៀត BYD ក៏គ្រោងនឹងវិនិយោគ200កន្លែងនៅទូទាំងប្រទេសរបស់យើងហើយថ្ងៃនេះគេបានប្រគល់ឲ្យយើង3 charging station របស់យើងនេះបញ្ចូលតាមប្រព័ន្ធអគ្គិសនី3កន្លែងខាង UNDP ផ្ដល់យើង4ដែលយើងដាក់នៅភ្នំពេញដាក់នៅសៀមរាបដាក់នៅកំពង់ក្រុងម៉ាស៊ីណូដាក់នៅបាត់ដំបងហើយក៏មានការតិចបានដាក់មួយនៅស្ថានីយ៍របស់ខ្លួននៅព្រៃសរអញ្ចឹងទាំងអស់យើងមាន8នៅកម្ពុជាយើងហើយសង្ឃឹមថាឆ្នាំក្រោយយើងមានរាប់រយបាទរាប់រយដើម្បីឲ្យងាយស្រួលដល់បងប្អូនប្រជាជនលោកចង់ទិញរថយន្តប្រើដោយកម្ពុជានេះលោកទិញហើយយកធ្វើដំណើរទូទាំងប្រទេសដោយគ្មានការលំបាកភ័យឬអស់អគុយអត់មានកន្លែងបញ្ចូលអគុយវិញអញ្ចឹងណាម្យ៉ាងមួយទៀតខាង UNDP ក៏បានផ្ដល់ម៉ូតូ30គ្រឿងម៉ូតូប្រើដោយកម្ពុជានេះ30គ្រឿងមកដល់ក្រសួងសាធារណសុខផងដែរដើម្បីយើងយកប្រើសាឡបងហើយយើងអាចជំរុញឲ្យមន្ត្រីយើងលោកចង់ទីម៉ូតូឲ្យទីម៉ូតូប្រើដោយកម្ពុជាអគ្គិសនីមួយវិញទៀតយើងក៏បានពិសាគ្នាជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនញ៉ាំថ្មន24ទី Food Panda ដើម្បីជួយយកជំរុញឲ្យគាត់ប្រើប្រាស់ម៉ូតូប្រើដោយកម្ពុជាអគ្គិសនីទុកទុកកង់3យើងនឹងក៏ច្រើនដែរយើងក៏ជំរុញផងដែរឲ្យប្រើកម្ពុជាអគ្គិសនីការកត់សម្គាល់របស់យើងគឺថា10ខែឆ្នាំ2022នេះយើងបានចុះបញ្ជីរយុទ្ធ556គ្រឿងបើប្រៀបធៀបនឹង10ខែឆ្នាំ2021យើងចុះបញ្ជីតែ45គ្រឿងទេកើន11ដងច្រើនណាស់អញ្ចឹងមួយឆ្នាំនឹងមានការកើននៅរយុទ្ធប្រើប្រាស់ថាមពលអគ្គិសនីនេះប៉ុន្តែយើងក៏ត្រូវតែប្រយ័ត្នប្រយែងផងដែរតើអគុយនេះបើអស់ទៅវាខូចនេះយកទៅបោះចោលនេះត្រូវតែបោះចោលឲ្យបានត្រឹមត្រូវតាមបទបញ្ញត្តិរបស់ក្រសួងបរិស្ថានឬកែប្រែយើ reuse វាមិនបានប្រើឡើងវិញបានធ្វើតាមស្តង់ដារ
nè ở một bộ bà thang bằng dọc à cuối đúng một bộ bà thang khó bà đây bà năng mùi mùi tên này bà sâu là lọc đạp lương lõ có dương mà chỗ tư là lõ đà bị dương lương mạnh dọc ta ca bóng mà ca và lất là kì xin ý bà đòi ở tiêu bà dùng thơ mò ta mình bà thang sẽ lõ chân hay là cứ cho ca chân anh cao chào nắng bên đây một pol para thang này được chưa nè bây giờ miền miền sô la dương miền việt ở kisni mình tới dương para osman lát nữa lát tạm bay cắt bằng thoi một pol cam pol para thang này anh bạn dân chọn xoay yul pi ca cúp cồn lùi cả ở bàn và xã bạn đang nơi không còn hôn đang to luôn bạn cứ tưởng học này ai mà cho rúm bạn cam vị trí sầm phốt sập hơi lùi bứt bạn hãy mình khi dương cho rúm chào mình tên nơi ngay tiệm bay thân ú nơi CKCC chạp bì mong hôm bay rất lâu đã mong đọc bì hãy miên việc không hộ đọc buôn rút đại quận dây tạ tông ngưỡng lối cả tổ bốn cứ miên bò ngay chú cứ quận nâng dây hướng có buôn viên dục đam bay sợi phía phản ảnh mà thọ và dân viên dục mất áo viên miên sợi phía phản ảnh mà thọ chứ mỗi bẹc khai đại nẹ đó nên miên hay bởi tốt cứ chụp mùi nâng tươi hóng đại quận chỉ nẹ đi bôn sợi phơi lối bật tèm đó quận nâng bà bì có buôn bà lùi bạp ná áo viên chùm nành hay xâm ra tích châu mà vĩnh cư miền ai đồng hồng sập phố còn nâng dưới bia thạ và giáo nơi không cá bị dục nâng lượm xa hồn nhưng đôi nhẹ đi bôn sập hơi lôi bận nhắn bạn có thua ca đấy bạn hãy có bạn bẹc khai có ở sơ trồ này bọn tay đợt xa tại có buôn này có chết chặt chay lôi á à lời nâng cứ chương mà mơn và còn miễn lôi chương mà mơn nơi không hồn nhưng chung bạn ha khi ông tập sao còn mình thấy đã ra quạt chết chặt chay lưới tụ bây giờ lưới được bọc quạt nâng viêm toàn trán cả đời hay trong cái ấy cứ khi ông đang làm dễ hưởng có buồn chụp bưng lưỡi bẹt khai và chụp bưng lưỡi bẹt khai cứ tỏ như thở bưng lưỡi bạp xèn và thở bưng lưỡi bạp xèn nhưng complete mà chồ rúm hay sự bọc chồ rúm tại tập làm là thì bạn dương miên ao dư môi chún và đại ai dư miên cầm nát nè xong bị chẹt từ đó như dương nhưng to là chọc mũi bàn lươn nè đại bàn mồn kế nè núc nâng bàn ai dư mồn xong trả tôn hàng trên mà phải bốn đang bày cho mua cam bị thì xâm hồn xếp hơi lợi bật.